មិនក្តៅខ្លាំងមែនតើមករយៈនេះបុណ្យរដូវក្តៅនេះអ្នកខ្ញុំបានទៅណាអត់បើសម្រាប់ខ្ញុំគឺបានមួយ trip ហើយគ្រាន់តែសម្រាប់រដូវក្តៅមករយៈនេះមានអារម្មណ៍ថាខ្លួនឯងឡើងគីឡូខ្លាំងមែនតើស្វាគមន៍អ្នកទាំងគ្នាមកមើល vlog ដែលខ្ញុំទៅលេងតំបន់កាពីយ៉ងមុននឹងទៅដល់គោលដៅគឺយើងចូលញ៉ាំអីសិននេះជាប្រភេទម្ហូបនៅក្នុងតំបន់ហើយកន្លែងដែលយើងចូលញ៉ាំនេះគឺនៅខាងកោះណាមីបើអ្នកទាំងអស់គ្នាអត់ដឹងថានៅខាងណាមីគេនិយមញ៉ាំអីទេគឺគេនិយមញ៉ាំថាកាល់ប៊ីមួយ trip របស់យើងនេះគឺមានគ្នា6នាក់បន្ទាប់ពីញ៉ាំអីហើយយើងធ្វើដំណើរទៅបន្តទៀតធ្វើដំណើរពីផ្ទះខ្ញុំទៅដល់កន្លែងដែលខ្ញុំជួលស្នាក់ហ្នឹងអ្នកនរគ្នាគឺចំណាយពេលប្រហែលជា2ម៉ោងជាងគ្រាន់តែស្ទះផ្លូវស្ទះអីវាចិត្ត3ម៉ោងដែរនៅផ្ទះដែលខ្ញុំជួលគេងហ្នឹងគឺយើងជួលមួយជាន់ខាងក្រោមហ្នឹងគឺដាច់តែម្ដងមានបន្ទប់2 3មានផ្ទះបាយមានអីនៅក្នុងហ្នឹងទៅបន្ទាប់ពីយើងទុកឲ្យបានទុកអីអស់ហើយយើងនាំគ្នាដូរកៅអៅទៅលេងទឹកតាមពិតទឹកអូរនៅមុខផ្ទះហ្នឹងក៏មានដែរប៉ុន្តែវាទឹករៀងតិចអញ្ចឹងយើងដើរពីផ្ទះហ្នឹងប្រហែលជា5នាទីចុះមកលេងនៅកន្លែងដែលមានមនុស្សលេងច្រើនណានៅនេះគឺមនុស្សច្រើនខ្លាំងមែនទែនអ្នកទាំងអស់គ្នាហើយអាវពងដែលយើងយកពាក់ហ្នឹងគឺ free មិនក្តៅទេប៉ុន្តែពេលដែលយើងចូលត្រាំទឹកនេះទៅគឺត្រជាក់ខ្លាំងមែនទែនហើយបានយករបស់មកញ៉ាំដែរមិនក្តៅអញ្ចឹងញ៉ាំម្លឹកត្រជាក់ត្រជាក់ចឹងគឺឆ្ងាញ់ខ្លាំងមែនទែនហើយមកគ្នាច្រើនទៀតរត់តែសប្បាយហ្មងនិយាយទៅអត់សូវបានថតវីដេអូជុំគ្នាទេព្រោះរវល់តែលេងបន្ទាប់ពីលេងទឹកនៅកន្លែងគេប្រហែល1ម៉ោងជាងហត់ហើយយើងមកអង្គុយត្រាំទឹកអូរនៅមុខផ្ទះយើងវិញអូយស្អាតខ្លាំងមែនទែនអ្នកទាំងអស់គ្នាទឹកអូរហ្នឹងជាប្រភេទទឹកជ្រោះដែលធ្លាក់ពីលើភ្នំមកនេះខ្ញុំវងដើរឡើងទៅរកកន្លែងដែលខ្ពស់ជាងគេដើម្បីមុជទឹកអូរហ្នឹងគឺត្រជាក់ខ្លាំងមែនទែនហើយទឹកឡើងថ្លាឆ្វង់ហ្មងហើយនៅកន្លែងមុខផ្ទះដែលពួកខ្ញុំលេងហ្នឹងគឺអត់មានអ្នកផ្សេងលេងទេគឺលេងតែគ្នាខ្ញុំហ្មងឆ្នាំនេះអាកាសធាតុក្តៅខ្លាំងឲ្យទៅលេងសមុទ្រទៅអីគឺអត់ទៅអត់កើតទេព្រោះដោយសារក្តៅមែនទែនហ្មងមានតែឡើងភ្នំមួយទឹកអូរឲ្យសប្បាយបន្ទាប់ពីលេងទឹកហើយដល់ម៉ោងបាយល្ងាចនេះមកបេះម្ទេសបេះអីព្រោះនៅផ្ទះតាដែលខ្ញុំជួលនៅហ្នឹងគាត់មានដាំហ្មងហើយគាត់ឲ្យយើងបេះញ៉ាំបានណាហើយពួកយើងនាំគ្នារៀបចំអាំងសាច់អាំងអីអូយគឺនិយាយទៅសប្បាយខ្លាំងមែនទែនអ្នកនរគ្នាបរិយាកាសមានភ្នំមានទឹកអូរហើយគុឈរអាំងសាច់ជាជាអូយសប្បាយខ្លាំងមែនទែនហើយនេះខ្ញុំឈរសំដែងជួយអាំងគេហ៎តែពិតខ្ញុំមិនអ្នកអាំងខ្ញុំគាត់សំដែងហើយសាច់ជាមួយបន្លែផ្សេងផ្សេងគឺពួកខ្ញុំយកពីផ្ទះទៅទេមិននិយាយលេងសើចទេអ្នកនរគ្នាមានបុកល្ហុងមានអីទៀតហើយគឺមកហូបច្រើនមុខខ្លាំងមែនទែនហើយគ្នាតែ6នាក់ឯងតែញ៉ាំឡើងអស់លីងហ្មងអារម្មណ៍បែបហ្នឹងគឺពិបាកក្នុងការបំភ្លេចមែនតើអ្នកនរគ្នានិយាយមែនតែកន្លែងស្ងប់ស្ងាត់ញ៉ាំអីនិយាយគ្នាលេងជាជាហើយមកហូបសុទ្ធតែឆ្ងាញ់គ្រប់មុខមកមួយ trip នេះអ្នកដែលឡើងគីឡូខ្លាំងជាងគេគឺខ្ញុំហើយព្រោះដោយសារតែខ្ញុំញ៉ាំញ៉ាំអត់ឈប់ទេដោយសារមកហូបឆ្ងាញ់ឆ្ងាញ់ខ្លាំងពេកអ្នកនរគ្នាតាមពិតបើបដ ாய் ឲ្យខ្ញុំថតវីដេអូនេះ10នាទីអត់ដាច់ទេប៉ុន្តែខ្ញុំកាត់កាត់ច្រើនមែនតើហើយឥឡូវសូមមើល sponsor របស់យើងមួយសិនសម្រាប់បងបងអ្នកដែលគាត់កំពុងតែត្រូវការលេខពីកម្ដៅថ្ងៃនេះជាប្រភេទលេខពីកម្ដៅថ្ងៃផលិតផលរបស់កូរ៉េទោះបីជាអ្នកនរគ្នាប្រើ skin care ល្អប៉ុណ្ណាក៏ដោយបើសិនជាលេខពីកម្ដៅថ្ងៃរបស់យើងអត់ល្អក៏យើងប្រើទៅអត់សូវបានប្រសិទ្ធភាពដែរអញ្ចឹងលេខពីកម្ដៅថ្ងៃគឺជារឿងសំខាន់មួយឥឡូវយើងកំពុងតែមាន promotion ណាទិញមួយថែមមួយតម្លៃត្រឹមតែ45,000វ៉ុនទេហើយសម្រាប់បងបងចង់យកទៅលក់បន្តអីអាចធ្វើការ chat សាកសួរព័ត៌មានបន្ថែមជាមួយនឹងយើងបានអរគុណច្រើនចាំជួបខ្ញុំនៅវីដេអូក្រោយទៀត bye bye.